ជាប់ផ្លូវ50 ម៉ែត្រតែម្ដងឃើញហើយលោកស្រីកំញប់បាទមកយករបស់ទាំងនេះបាទទៅទុកនៅសាលាខណ្ឌផងនេះនៅលើផ្លូវ50 ម៉ែត្រហ្នឹងគឺហៀដល់ផ្លូវតែម្ដងសូមលោកស្រីកំញប់អបាខណ្ឌដង្កោដឹកនាំកម្លាំងក្រុមអាវ៉ាត់មកយករបស់ទាំងនេះទៅទុកនៅសាលាខណ្ឌផងបាទនៅផ្លូវ50 ម៉ែត្រខណ្ឌដង្កោរញ៉េរញ៉ៃអាណាធិបតេយ្យបាទនេះគាត់ទៅភ្លៀងខ្យល់បាទហៀស្អុយរលួយកខ្វក់ពេញហ្នឹងយើងឃើញហើយណែនក្តនពេញហ្នឹងហើយលោកអាបាខណ្ឌលោកស្រីកំញប់អត់ព្រមយករបស់ទាំងនេះទៅទុកនៅសាលាខណ្ឌសោះបាទសង្ឃឹមថាវីដេអូមួយនេះបានទៅដឹងទៅដល់លោកស្រីកំញប់អាបាខណ្ឌដង្កោហើយដឹកនាំកម្លាំងចុះមកយករបស់ទាំងនេះទៅទុកនៅសាលាខណ្ឌផងនេះណែនក្តនពេញទៅផ្លូវផងនេះលើផ្លូវណែនអស់ហើយស្អុយរលួយពេញហ្នឹង